បាទជំរាបសួរបាទជួបគ្នាទៀតហើយជាមួយ Suchit Learning បាទថ្ងៃនេះ Suchit Learning នឹងបង្ហាញអ្នកនរគ្នាអំពីការបំបែកឈ្មោះនៅក្នុង Excel មានន័យថាឈ្មោះជាប់គ្នាបំបែកឲ្យទៅតារាងផ្សេងបាទឬក៏ដាក់ឲ្យវាចូលគ្នាវិញបាទអញ្ចឹងយើងនឹងទៅមើលបន្តិចទៀតនេះបាទមុននឹងទៅមើលពុកម៉ែបងប្អូនដែលទើបតែចូល view ថ្មីបាទដើម្បីលើកទឹកចិត្តខ្ញុំធ្វើវីដេអូបន្តទៀតដើម្បីចែកម្លែកពុកម៉ែបងប្អូនអរគ្នាបាទជួយចុច Subscribe នៅវីដេអូរបស់ខ្ញុំម្នាក់មួយបាទដើម្បីទទួលបាននូវវីដេអូបន្តទៀតនៅពេលខាងមុខបាទបើសិនជាវីដេអូនេះសំខាន់ពុកម៉ែបងប្អូនចុចមេដាយផងបាទនៅចុងនៃវីដេអូបាទមើលសិនទៅបើសិនជាវាមានប្រយោជន៍តែបើអត់ប្រយោជន៍មិនបាច់ធ្វើអីទេបាទគ្រាន់តែមើលឲ្យចោលទៅបាទពុកម៉ែបងប្អូនបាទអញ្ចឹងកុំចាំយូរតោះឈប់ពុកម៉ែបងប្អូនចង់មើលវីដេអូផ្សេងទៀតបាទ link description ខ្ញុំដាក់ច្រើនវីដេអូតទៀតគឺវីដេអូផ្សេងទៀតនៅក្រោម link description បាទកុំចាំយូរតោះយើងចូលមើលទាំងអស់គ្នានៅក្នុង computer យើងទាំងអស់គ្នាបាទជំរាបសួរអ្នកនរគ្នាបាទឥឡូវយើងចូលមកដល់ក្នុង Excel យើងហើយបាទអញ្ចឹងវីដេអូយើងគឺចង់បង្ហាញអ្នកនរគ្នាអំពីការបំបែកឈ្មោះបាទបំបែកឈ្មោះនាមតកូលជាមួយនឹងនាមខ្លួនហ្នឹងឲ្យទៅផ្សេងគ្នាបាទឲ្យឈ្មោះតកូលហ្នឹងមកផ្សេងតារាងផ្សេងហើយចំពោះនាមខ្លួនហ្នឹងគឺមកតារាងផ្សេងអ្នកនរគ្នាបាទអញ្ចឹងយើងនឹងមើលទាំងអស់គ្នាហើយនឹងមួយទៀតនោះខ្ញុំនឹងដាក់ឈ្មោះដែលយើងបំបែកហើយនេះឲ្យវាចូលគ្នានៅក្នុង cell តែមួយវិញបាទអញ្ចឹងវីដេអូយើងគឺចង់បង្ហាញប៉ុណ្ណឹងបាទហើយខ្ញុំបង្ហាញអ្នកនរគ្នាទាំងខ្មែរទាំងអង់គ្លេសអ្នកគ្នាបាទនេះគឺភាសាខ្មែរបាទហើយនេះគឺជាភាសាអង់គ្លេសនៃការបំបែកឈ្មោះហ្នឹងបាទអញ្ចឹងវាអាចជំនួយដល់ពុកម៉ែបងប្អូនដែរប៉ុន្តែការបំបែកឈ្មោះហ្នឹងវាមាន2វិធីផ្សេងទៀតដែលអាចបំបែកបានអ្នកនរគ្នាបាទឬវិធីផ្សេងៗទៀតតែខ្ញុំបង្ហាញអ្នកនរគ្នាម្ដងមួយសិនបាទឥឡូវខ្ញុំបង្ហាញអ្នកនរគ្នាអំពីរបៀបទី1បាទដែលអ្នកនរគ្នាអាចប្រើបានបាទអញ្ចឹងដើម្បីបំបែកឈ្មោះហ្នឹងឲ្យជីតាមកផ្សេងឈ្មោះមកផ្សេងឈ្មោះខ្លួននឹងមកផ្សេងជីតានឹងមកឲ្យតារាងផ្សេងបាទយើងធ្វើការ select អ្នកនរគ្នាយើងធ្វើការ select ទាំងអស់ហ្នឹងមកបាទយើងធ្វើការ select បន្ទាប់ពី select ចឹងហើយអ្នកគ្នាចូលទៅកាន់មុនវងនៅ home បាទអ្នកគ្នាយើងចូលទៅកាន់ data អ្នកគ្នាបាទយើងចូលទៅកាន់ data បែបហ្នឹងបន្ទាប់មកយើងមករកនេះកន្លែងនេះកន្លែងគ្រប់ data tools បាទកន្លែងគ្រប់ data tools អញ្ចឹងយើងចូលកន្លែង text columns យើងចុចលើ text column ហ្នឹងមកមុននឹងចូលកន្លែងហ្នឹងអ្នកគ្នាត្រូវ select ដូចខ្ញុំជាតោះនេះកន្លែងហ្នឹងពុកម៉ែបងប្អូនបាទអញ្ចឹងយើង select ចឹងហើយយើងចូល data បន្ទាប់មកយើងចូល text column យើងចុចលើ text column មកអ្នកនរគ្នាបាទបន្ទាប់ពីចុចហើយវា load បែបនេះអ្នកនរគ្នាបាទកន្លែងហ្នឹងអ្នកនរគ្នាចឹងហើយកុំប៉ះពាល់វាយើងចុចពាក្យ connect បាទកន្លែងនេះគឺកន្លែងពុកម៉ែបងប្អូនត្រូវយល់បាទឧទាហរណ៍ថាពុកម៉ែបងប្អូននេះកន្លែងនេះមានន័យថាតើឈ្មោះយើងហ្នឹងយើងសរសេរដក clear ឬក៏ tape បើ tape យើងយក tape មានថាយើងចុច tape ចឹងណាអ្នកនរគ្នាបាទមួយទៀត semicolon យើងប្រើដោយសញ្ញា semicolon មែនអាសញ្ញាដូចក្បៀសឲ្យមានចុចពីលើនោះអ្នកនរគ្នាបាទឬក៏យើងយកដកក្បៀសដោយ comma មានន័យឈ្មោះយើងសេឲ្យ comma កន្លែងហ្នឹងណាបើសិនជាឈ្មោះយើងសេបែបម៉េចយើង select អាហ្នឹងមកបាទឥឡូវយើង select មកឥឡូវឈ្មោះខ្ញុំសេគឺដោយ space អ្នកនរគ្នាឃើញអត់ខ្ញុំដកដោយប្រើ space ចុចមក space ហ្នឹងអញ្ចឹងខ្ញុំ select យក space ឃើញអត់អ្នកគ្នាពេលអ្នកគ្នាចុចយក space អ្នកគ្នាឃើញកន្លែង data preview អ្នកគ្នាឃើញថាឈ្មោះហ្នឹងគឺវាដាច់ជីតាទៅផ្សេងហើយនាមខ្លួននឹងទៅផ្សេងឃើញអត់អ្នកនរគ្នាបាទគឺយើងជ្រើសកន្លែងហ្នឹងគឺសំខាន់អ្នកនរគ្នាឈ្មោះយើងផ្ដាច់ពីឈ្មោះនាមតកូលទៅនាមខ្លួនហ្នឹងដោយអីគឺយើងជ្រើសយកហ្នឹងមកតែបើសិនអត់ពីក្នុងហ្នឹងទេយើងដាក់ផ្ដាច់ដោយ hyphen បាទដោយសញ្ញាដកអ្នកគ្នាអាចចុច other នេះបានអ្នកគ្នាចុច other ហើយអ្នកគ្នាដាក់សញ្ញានឹងចូលមកតើនេះកន្លែងហ្នឹងពុកម៉ែបងប្អូនបាទខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនតន់កន្លែងហ្នឹងបាទអញ្ចឹងយើងដាក់ space ដោយសារឈ្មោះខ្ញុំគឺដោយ space បន្ទាប់មកយើងចុចពាក្យ connect អ្នកគ្នាចុចពាក្យ connect មកបាទកន្លែងនេះគឺជាកន្លែងដែលយើងចង់រើសមានន័យថាចង់រើសទីតាំងដែលយើងចង់បំបែកហ្នឹងមានន័យថាចង់ដាក់កន្លែងណាយើងចង់ដាក់កន្លែងណាក៏បានដែរកន្លែងហ្នឹងអ្នកនរគ្នាបាទគឺយើងយក general មកកន្លែងហ្នឹងបាទ general ធម្មតាមកហើយបន្ទាប់មកអ្នកគ្នាកន្លែងនេះកន្លែង destination ហ្នឹងមានន័យថាកន្លែងដែលយើងត្រូវដាក់ទិន្នន័យហ្នឹងតមានន័យថាយកអាទិន្នន័យនេះដែលបំបែកហ្នឹងដាក់តអញ្ចឹងណាចង់និយាយថាកន្លែងហ្នឹងគឺកន្លែងយកទិន្នន័យឈ្មោះនេះឈ្មោះហ្នឹងយកមកដាក់ដើម្បីឲ្យឈ្មោះខ្លួនផ្សេងនាមតកូលផ្សេងបាទកន្លែងហ្នឹងយើងរើសយកដាក់កន្លែងណាក៏បានដែរប៉ុន្តែឥឡូវខ្ញុំដាក់បែរគ្នានេះបាទដាក់នៅកន្លែងណាក៏បានក៏វា load ទៅដែរអ្នកនរគ្នាសំខាន់អ្នកនររើសទីតាំងវាមកអ្នកនរចុចកន្លែងណាព្រួយនេះ
cho nhà phối năng chẳng hay nè kia ở tí tăng vẫn chụp lại nhảy mùi máu bà lâu nhưng đặt lại năng mini thao ở việc đặt lại ní niếm niếm gì ta hay lại ní cứ niếm luôn cái hào tha last name hay lại ní first name top bị chụp chẳng hay nè kia chụp ở nhà phối tận lẹ ní chụp tụ bình đó bị chua mà ngoài ở trong bắt top bị phần năng hay nè nên cứ chop đấy bà nàng off đi chụp bị tập finish này càng cáo bà khởi nhát của mai bằng vốn chẳng những chụp bị finish mà bây giờ chụp thật ok ឃើញអ្នកនេះអញ្ចឹងមានន័យថាអ្នកឈ្មោះហ្នឹងគឺផ្ដាច់មកឲ្យគេហៅជីតាផ្សេងនាមតកូលផ្សេងនិងនាមខ្លួនផ្សេងតើនេះកន្លែងហ្នឹងបើយើងចង់យកទៅដាក់កន្លែងនេះក៏បានដែរវាអត់អីជាបញ្ហាអ្នកគ្នាអញ្ចឹងយើងធ្វើការ select មកឥឡូវខ្ញុំឧទាហរណ៍មួយទៀតបាទកន្លងអ្នកគ្នាចង់ដាក់កន្លែងផ្សេងឆ្ងាយពីជាប់នឹងអញ្ចឹងទៅនាមខ្លួនផ្សេងនាមជីតាផ្សេងអញ្ចឹងទៅបងប្អូនអញ្ចឹងយើង select មកអ្នកគ្នាតទៅពី select ហើយអ្នកគ្នាចូលកាន់ data បាទអ្នកគ្នាចូលកន្លែង tab នេះគឺចូល data តទៅមកអ្នកគ្នាយក text to column បាទអ្នកគ្នាចុចលើហ្នឹងមកបាទបន្ទាប់ពីចុចមកហើយអ្នកគ្នាចុច next ទៅទៀតកន្លែងហ្នឹងបន្ទាប់ពី next ហើយអ្នកគ្នាឃើញថាកន្លែងរបស់យើងឈ្មោះយើងគឺដក clear ដូចអីគឺយើងយកអាហ្នឹងតោះនេះអ្នកគ្នាកន្លែងហ្នឹងអញ្ចឹងឈ្មោះរបស់ខ្ញុំដក clear ឬ space ខ្ញុំយក space អញ្ចឹងទៅបាទហើយបន្ទាប់មកយើងចុចពាក្យថា next ទៀតទៅបាទកន្លែងនេះគឺជាកន្លែងដែលយើងជ្រើសទីតាំងអ្នកនរគ្នាបាទកន្លែងនេះកន្លែង destination នេះអញ្ចឹងកន្លែងហ្នឹងជ្រើសទីតាំងដើម្បីជ្រើសទីតាំងបានយើងដាក់សញ្ញាព្រួយនេះយើងចុចសញ្ញាព្រួយហ្នឹងមកបាទចុចមួយមកបាទអញ្ចឹងវាលោតឲ្យយើងដាក់ទីតាំងហើយឥឡូវយើងដាក់កន្លែងធឹមនេះធឹម e នេះណាខ្ញុំចុចកន្លែង e ហ្នឹងមួយមកបាទហើយតោះមកយើងចុចសញ្ញាព្រួយបិទទៅវិញមកបាទប៉ុណ្ណឹងហើយអ្នកគ្នាចុច finish បាទចុច finish មកបាទឃើញអត់អ្នកគ្នាអញ្ចឹងវានឹងចម្លងឈ្មោះហ្នឹងទៅកន្លែងដែលយើងចង់ដាក់នឹងតែម្ដងតោះនេះកន្លែងហ្នឹងអ្នកគ្នាបាទហ្នឹងហើយគឺជាការបំបែកឈ្មោះជីតាផ្សេងនាមខ្លួនផ្សេងនាមត្រកូលផ្សេងតើនេះកន្លែងហ្នឹងពុកម៉ែបងប្អូននេះគឺជាវិធីមួយដែលជួយឲ្យអ្នកនរគ្នាធ្វើការផ្ដាច់ឈ្មោះដោយពេលខ្លះឈ្មោះយើងកន្លែងហ្នឹងដក clear មិនប្រើ space ឲ្យគាត់ប្រើសញ្ញា hyphen អីចឹងទៅបាទអាហ្នឹងគឺវិធីនៃការផ្ដាច់បាទឥឡូវយើងចង់ឲ្យអាហ្នឹងវាចូលគ្នាវិញចង់និយាយចឹងណាពុកម៉ែបងប្អូនបាទអញ្ចឹងដើម្បីចូលគ្នាវិញយើងធ្វើម៉េចយើងចង់ឲ្យវារត់មកនៅមួយគ្នាវិញហើយនេះឥឡូវខ្ញុំធ្វើដូចនេះអញ្ចឹងដើម្បីធ្វើឡើងនឹងបានអ្នកនរគ្នាទៅប្រើរូបមន្តមួយអ្នកនរគ្នាទៅចុចស្មើបាទតបស្មើហើយអ្នកនរគ្នាចុចពាក្យថា concatenate បាទយើងយក concatenate ហ្នឹងមកបាទហើយបន្ទាប់មកគេដាក់ text 1អញ្ចឹង text 1ហ្នឹងមានន័យថាអ្នក text នេះយើងដាក់មួយមកបាទបន្ទាប់ពីហ្នឹងហើយយើងមាននេះក្បៀសអញ្ចឹងយើងដាក់ក្បៀសមកអ្នកនរគ្នាបាទហើយបន្ទាប់មក take two បាទ take two យើងដាក់ take two មានតែសុំទោសអធិស្ឋានអ្នកនរគ្នាខ្ញុំ select ខុសកន្លែងនេះខ្ញុំចង់ឲ្យឈ្មោះកន្លែងនេះមានន័យថាឈ្មោះនេះចូលគ្នាវិញជាស្រ័យអ្នកនេះច្រឡំតិចអញ្ចឹងខ្ញុំលុបចោលអ្នកនរគ្នាបាទអញ្ចឹងយើងចង់ឲ្យឈ្មោះនេះវាមកជាប់គ្នាវិញតើនេះកន្លែងហ្នឹងបាទមិញខ្ញុំ select ខុសបាទឥឡូវខ្ញុំ select កន្លែងហ្នឹងមកបាទកន្លែង B បាទ B2 បាទ B2 ហើយតើមកយើងដាក់សញ្ញាក្បៀសនេះឃើញ B ហើយពុកម៉ែបងប្អូនយើងដាក់ក្បៀសមួយមកក្បៀសហើយតើមកយើងដាក់ take two នេះ take two គឺឈ្មោះ last name មានឈ្មោះខ្លួនបាទយើងដាក់ប៉ុណ្ណឹងមកបន្ទាប់មកយើងធ្វើការបិទវងកញ្ចក់អ្នកនេះធ្វើការបិទវងកញ្ចក់បន្ទាប់មកអ្នកនេះចុច enter អ្នកនេះឃើញថាឈ្មោះវាបានភ្ជាប់គ្នាវិញហើយប៉ុន្តែអត់ដក clear ទេពុកម៉ែបងប្អូនឃើញអត់ឈ្មោះយើងដំបូងនេះគឺចង់ដក clear ហើយយើងចង់ឲ្យអាឈ្មោះពីរហ្នឹងមកចូលគ្នាវិញនៅក្នុង cell តែមួយវិញហើយវាដក clear ឃើញអត់អញ្ចឹងធ្វើម៉េចពុកម៉ែបងប្អូនធ្វើម៉េចអញ្ចឹងដើម្បីដក clear អ្នកគ្នាចូលទៅកែរូបមុននឹងទីមកបាទកន្លែងនេះយើងធ្វើការដាក់មិញក្រោអ្នកនរគ្នាមិញក្រោសងខាងអ្នកនរគ្នាបាទហើយអ្នកគ្នាដាក់ឲ្យបាន2មកបាទហើយអ្នកគ្នាដាក់ក្បៀសមួយបាទហើយកន្លែងរករាំងនេះមិញក្រោហ្នឹងយើងដក clear មកតោះនេះកន្លែងហ្នឹងយើងដក clear អញ្ចឹងហើយយើងដាក់ក្បៀសហ្នឹងគឺបិទមកនេះមើលកន្លែងនេះមកលោកហើយនេះពិបាកមើលអញ្ចឹងនេះ concatenate ហ្នឹង B2 ហ្នឹងហើយតមកចង់ដក clear យើងដាក់ក្បៀសមួយយើងដាក់ admin កដោសងខាងហ្នឹងហើយតមកយើងនេះដក clear មួយនៅក្នុង admin កដោហ្នឹងមកបន្ទាប់មកយើងក្បៀសរូបមុននេះដែរតោះនេះអ្នកគ្នាហើយបន្ទាប់ពីប៉ុណ្ណាអ្នកនេះចុច enter ហ្នឹងអ្នកនេះឃើញថាឈ្មោះគឺទៅបានដក clear ឃើញអត់ដូចអាដើមវិញហើយអញ្ចឹងបន្ទាប់ពីធ្វើប៉ុណ្ណឹងហើយអ្នកនេះទៅធ្វើរូបមន្តតទៀតមែនធ្វើរូបមន្តដែរមែនអត់ទេពុកម៉ែបងប្អូន Excel គឺមានភាពងាយស្រួលបាទគឺអ្នកនេះធ្វើប៉ុណ្ណឹងហើយអ្នកគ្នាគ្រាន់តែអ្នកដាក់ឲ្យប្រអប់ load
active cell ហ្នឹងនៅកន្លែងហ្នឹងហើយតើយើងនេះយើងយកមកយើងយកមកដាក់កន្លែងនេះឲ្យវាចេញសញ្ញាបូកសញ្ញា plus ពណ៌ខ្មៅបែបនេះបាទតទៅពីសញ្ញាបូក plus ពណ៌ខ្មៅហើយអ្នកទៅចុចមកឆ្វេងឲ្យជាប់តមកអ្នកនេះទាញមកក្រោមមក drag យើងទាញវាអស់មកទាញមកដល់កន្លែងដែលយើងចង់មកបាទប្រឡែងមកមានន័យថាវាកណនីឲ្យយើងអូតូម៉ាទិកតែម្ដងគឺមានន័យថាវាកណនីតាមរូបមន្តខាងលើមកដល់ខាងក្រោមអ្នកគ្នាតនេះកន្លែងហ្នឹងបាទអ្នកគ្នាឃើញអត់នេះឃើញអត់វាចម្លងមកវិញទាំងអស់ហើយវាមកចូលនេះអាចតាមពិតយើងកណនីមិញកន្លែងនេះវាចូលគ្នាមកវិញហើយវាមានដក clear ទៅតាមរូបមន្តដែលយើងធ្វើខាងលើតនេះកន្លែងហ្នឹងពុកម៉ែបងប្អូនបាទអញ្ចឹងថ្ងៃហ្នឹង Scikit Learning គឺមានបង្ហាញប៉ុណ្ណឹងសម្រាប់អក្សរអង់គ្លេសឥឡូវយើងទៅមើលអក្សរខ្មែរបាទទៅមើលអក្សរខ្មែរមួយទៀតបាទកុំឲ្យពុកម៉ែបងប្អូនគិតថាធ្វើទៅដើរទៅអង់គ្លេសចុះខ្មែរបាទយើងចូលទៅមើលខ្មែរបាទអានេះនាមបាទខ្ញុំគ្រាន់តែទីហោមបង្ហាញពុកម៉ែបងប្អូនអរគ្នាទេបាទឥឡូវយើងចង់ធ្វើម៉េចយើងចង់ឲ្យវាផ្ដាច់នាមជីតាមកកន្លែងនេះហើយនាមខ្លួនមកកន្លែងនេះតោះនេះកន្លែងហ្នឹងអញ្ចឹងដើម្បីធ្វើចឹងបានមុនវងអ្នកគ្នាត្រូវ select កន្លែងនាមដែលជាប់គ្នាទាំងអស់នៅក្នុង cell តែមួយហ្នឹងសិនបន្ទាប់មកវានៅកន្លែង home បែបនេះអ្នកគ្នាចូលទៅកាន់ data បាទចូលទៅកាន់ data អ្នកគ្នាចូលទៅកាន់ text column បាទ text column អ្នកគ្នាចុចលើ text column បាទបន្ទាប់ពីចុច text column ហ្នឹងកន្លែងហ្នឹងគឺយើងយកអាហ្នឹងហើយបាទ delimited ហ្នឹងបាទយើងយក delimited ហ្នឹងហើយតោះមកយើងយកពាក្យថា next បាទ next មកបើវាអត់អីពិបាកដូចតែនោះដែរបាទកន្លែងនេះគឺកន្លែងអ្នកគ្នាត្រូវដឹងហ្នឹងហើយអញ្ចឹងឈ្មោះខ្ញុំគឺសេនេះផ្សេងដក clear បាទខ្ញុំប្រើ space អញ្ចឹងខ្ញុំthíchយក space បើឈ្មោះអ្នកគ្នាសេមកដកអត់ប្រើដក clear ប្រើ tape បាទឬក៏ប្រើ semicolon ឬក៏ប្រើ comma ទីហោអញ្ចឹងពុកម៉ែបងប្អូនthíchយកហ្នឹងតោះនេះកន្លែងហ្នឹងខ្ញុំនៅបញ្ជាក់ដែរអញ្ចឹងឥឡូវឈ្មោះរបស់ខ្ញុំឃើញថាបន្ទាប់ពីជីតាហើយនឹងនាមខ្លួនខ្ញុំប្រើ space ខ្ញុំយក space តោះនេះកន្លែងហ្នឹងបាទបន្ទាប់យក space អ្នកនាងឃើញ data view គឺវាកាត់ឈ្មោះនេះកាត់ឈ្មោះខ្លួនហ្នឹងទៅផ្សេងហើយអញ្ចឹងយើងចុចពាក្យថា next បាទចុចពាក្យថា next បន្ទាប់ចុចពាក្យថា next គឺយើងត្រូវជ្រើសរើសទីតាំងបាទទីតាំងដែលយើងចង់ដាក់យើងចង់យកមកដាក់កន្លែង E នេះក៏បានកន្លែង F នេះក៏បានឬកន្លែង D នេះក៏បានស្រេចតែពុកម៉ែបងប្អូនអញ្ចឹងណាបងប្អូនបាទឥឡូវខ្ញុំដាក់កន្លែងបន្ទាប់ហ្នឹងអញ្ចឹងយើងកន្លែងនេះកន្លែង destination ហ្នឹងនេះកន្លែង destination ហ្នឹងយើងចុចកន្លែងសញ្ញាព្រួយខ្មៅនេះចុចមកបាទបន្ទាប់ពីចុចលោតអញ្ចឹងហើយអ្នកគ្នាយកមកយើងទៅរកទីតាំងយើងតម្លាក់នឹងមួយមកចុចលើនឹងមួយមកបាទចុចប៉ុណ្ណឹងហើយអ្នកគ្នាចុចសញ្ញាព្រួយហ្នឹងបិទទៅវិញទៅបាទបិទទៅវិញវាលោតមកកន្លែងដើមវិញលោតមកកន្លែងដើមវិញអ្នកគ្នាចុចពាក្យថា finish អ្នកគ្នាចុច finish បាទចុច finish មកបាទវាលោតនេះមួយចឹងនិយាយថាវាលោតសារមួយមានន័យថាទោះយើងអត់ជ្រើសរើស location ក៏ឈ្មោះហ្នឹងវា align មកជាប់កន្លែងហ្នឹងដែរតោះនេះកន្លែងហ្នឹងវាខណៈប្រាប់ប៉ុណ្ណឹងណាតាមពិតទៅបាទអញ្ចឹងយើងចុច OK មកបាទឃើញអត់អ្នកគ្នាវាធ្វើការផ្ដាច់ឈ្មោះដោយជីតាមកផ្សេងហើយនឹងនាមខ្លួនមកផ្សេងដែលឈ្មោះហ្នឹងជាភាសាខ្មែរតោះនេះកន្លែងហ្នឹងបាទឥឡូវយើងទៅមើលរូបមន្តដែលយើងដាក់បញ្ចូលវិញមិញយើងមើលឲ្យជាភាសាអង់គ្លេសឥឡូវយើងមើលជាខ្មែរវិញបាទអញ្ចឹងខ្ញុំចង់ឲ្យកន្លែងហ្នឹងជាកូដនាមឬឲ្យនាមមកនៅកន្លែងហ្នឹងវិញដូចអាកន្លែងដើមនេះអ្នកគ្នាតោះនេះកន្លែងហ្នឹងអញ្ចឹងខ្ញុំយកអាហ្នឹងមកបញ្ចូលគ្នាវិញតោះនេះកន្លែងហ្នឹងបាទចង់ឲ្យបញ្ចូលនៅក្នុង cell តែមួយចេះវិញដូចអាដើមតើអត់អ្នកគ្នាអញ្ចឹងយើងមើលអាទី1ហើយក្នុងអង់គ្លេសហើយឥឡូវយើងមកមើលអត់ខុសគ្នាអីដូចអង់គ្លេសខ្មែរតែមួយបងប្អូនអ្នកគ្នាចុចសញ្ញាស្មើមកបាទហើយតមកអ្នកគ្នាចុចពាក្យថា concat បាទ concat បាទ concatenate ហ្នឹងតមកអ្នកគ្នាចុច select ពីរដងមកបាទតមកអ្នកគ្នាចុចទៅលើឈ្មោះនេះឈ្មោះជីតាហ្នឹងមួយមកបាទតមកអ្នកគ្នាចុចក្បៀសបាទតមកអ្នកគ្នាបើកពេញកដោបាទពីគូមកហើយបន្ទាប់មកអ្នកគ្នាអើយបាទជាស្អីបាទយើងដាក់កន្លែងនេះបន្ទាប់មកយើងដក clear បាទដក clear ហើយយើងដាក់ក្បៀសមួយទៀតបន្ទាប់មកយើងយកឈ្មោះខ្លួនយើង select ឈ្មោះខ្លួនមកបាទតែប៉ុណ្្នឹងអ្នកគ្នាបាទបន្ទាប់មកអ្នកគ្នាចុច enter មកវានឹងដក clear នេះបើសិនជាអ្នកគ្នាអត់ដាក់ main កដោនេះទេបាទវានឹងអត់ដក clear ទេនេះអាឡៃ main កដោនេះតោះនេះអ្នកនរគ្នាបាទបន្ទាប់ពីប៉ុណ្្នឹងអ្នកគ្នាចុច enter បាទឃើញអត់អ្នកគ្នាកម្មសភាអញ្ចឹងវាយកឈ្មោះហ្នឹងមកភ្ជាប់គ្នាវិញហើយបាទមុនដំបូងយើងបំបែកវាឲ្យទៅផ្សេងជ្រួល copy ដាក់នៅក្នុងកិច្ចការផ្សេងអញ្ចឹងណាពុកម៉ែបងប្អូនប៉ុន្តែយើងចង់ភ្ជាប់វាវិញគឺអាចភ្ជាប់បានបាទអញ្ចឹងអដែលដូចអង់គ្លេសដែរយើងមិនបាច់ចាំសរសេររូបមន្តដែលទេបាទសរសេររូបមន្តដែលមួយទេ Excel ងាយស្រួលអញ្ចឹងគឺយើងគ្រាន់តែយកមកយើងដាក់ឲ្យវាឡើងញ៉ាបុកពណ៌ខ្មៅបែបនេះ
dương chui double click ក៏បានឬក៏យើងចុច mouse ឆ្វេងអូមខំក៏បានដែរបាទយើងចុច double click ក៏វា load ដែរអ្នកនរគ្នាតើនេះកន្លែងហ្នឹងបាទអ្នកនរគ្នាឥឡូវខ្ញុំចុច double click ដាក់ mouse ចឹងហើយអ្នកនរគ្នាចុច mouse ឆ្វេង double click ចុច2ដងឲ្យជាប់មកញាប់មកបាទឃើញអត់វា load មកហើយចឹងមានថាវាកណនាមកជាប់គ្នាវិញប្រហែលមុនឃើញឯងកន្លែងហ្នឹងចឹងកន្លែងហ្នឹងអាច2អញ្ចឹងអ្នកនរគ្នាបាទខ្ញុំធ្វើមើលម្ដងទៀតបាទខ្ញុំលុបចោលបាទយើងធ្វើការកណនាយើងអាចចុចឲ្យចេញ mouse សញ្ញាបុកពណ៌ខ្មៅអញ្ចឹងអ្នកគ្នាចុច mouse ឆ្វេងឲ្យជាប់ទាញមកអញ្ចឹងក៏បានចឹងក៏បានឬក៏មួយទៀតអ្នកគ្នាដាក់ឲ្យចេញ mouse ចឹងដូចគ្នាអ្នកគ្នាចុច mouse ឆ្វេង2ដងយកពឹបទៅមានន័យថាវាលូនចឹងដូចគ្នាអញ្ចឹងតើនេះកន្លែងហ្នឹងបងប្អូនអំពីការបំបែកឈ្មោះជាតាមកផ្សេងនាមខ្លួនមកផ្សេងហើយបន្ទាប់មកគឺដាក់បញ្ចូលគ្នាវិញបាទដាក់នាមដែលផ្ដាច់ហ្នឹងចូលគ្នាវិញបាទទីហោថាអ្នកនរគ្នាវាយមកគឺផ្ដាច់ហើយអ្នកគ្នាចង់ដាក់បញ្ចូលវិញបាទគឺប្រើរួមមុន concatenate ហ្នឹងឯងបាទអញ្ចឹងវីដេអូខ្ញុំគឺមានប៉ុណ្ណឹងបាទអញ្ចឹងសង្ឃឹមថាអ្នកនរគ្នាមានប្រយោជន៍ហើយកុំភ្លេចជួយឲ្យមេដៃវីដេអូខ្ញុំអ្នកមួយផងបាទអញ្ចឹងខ្ញុំចង់ចែកម្លែកពុកម៉ែបងប្អូនមានតែប៉ុណ្ណឹងបាទអញ្ចឹងសង្ឃឹមថាជួបអ្នកនរគ្នានៅវីដេអូក្រោយបាទសូមអរគុណសូមជម្រាបលា